សួស្តីអ្នកនរគ្នាវិលជួបគ្នាម្ដងទៀតហើយជាមួយ Channel DSA ខ្មែរថ្ងៃនេះមានកម្មវិធីណែនាំអ្នកទាំងអស់គ្នាមួយគឺ website ខ្មែរយើងដែលអាចរកលើជាមួយវាបានដោយការឆ្លើយសំណួរនិងការណែនាំបាត់ហើយ website ហ្នឹងវាទៅចេញអ្នកទាំងអស់គ្នាតិចទៀតទៅប្រហែលជាវាមាននៅលើ app លើកម្មវិធីទូរស័ព្ទAndroid និង iOS ហើយកម្មវិធីហ្នឹងយើងអាចឥឡូវហ្នឹងយើងអាចប្រើលើទូរស័ព្ទក៏បានឬកុំព្យូទ័រក៏បានដែរអ្នកទាំងអស់គ្នាបើសិនជាអ្នកទាំងអស់គ្នាមានចំណាប់អារម្មណ៍ក្នុងការចុះឈ្មោះជាមួយវាអាចចុះឈ្មោះខាងក្រោម description បានខ្ញុំដាក់ link នៅខាងក្រោមហ្នឹងដល់ពេលអ្នកទាំងអស់គ្នាចូលតាម link ខាងក្រោមហ្នឹងទៅវានាំអ្នកទាំងអស់គ្នាមកទម្រង់បែបនេះចំពោះអ្នកដែលមាន account ស្រាប់យើងចូលពាក្យ login មកណាតែយើងចូលពាក្យ login មកតែចំពោះអ្នកអត់មាន account ទេយើងចូលពាក្យ new account នេះតែទី1នេះយើងបំពេញ email របស់យើងមកបន្តមកទៀតយើងបំពេញលេខទូរស័ព្ទរបស់យើងបំពេញលេខទូរស័ព្ទរបស់យើងណាបន្តមកទៀតយើងបំពេញលេខទូរស័ព្ទរបស់យើងតែនេះយើងដាក់ password របស់យើងមក6ខ្ទង់ឬក៏8ខ្ទង់មកនេះ Cambodia យើងដាក់ Cambodia អញ្ចឹងមកកន្លែងនេះយើងគ្រីសមួយមក and not robot មកយើងគ្រីសមកណាបន្តមកពេលវាលោតនេះវាលោតឲ្យយើងបំពេញយើងវាថាភ្លើងពកភ្លើងនេះភ្លើងចរាចរណ៍ណាយើង select មកនេះវាគ្រីសហើយអញ្ចឹងយើងពាក្យ register ទៅវាគ្រីសហើយយើងពាក្យ register ទៅបន្តមកទៀតវានឹងផ្ញើសារមួយទៅ Gmail របស់យើងនេះអ្នកទាំងអស់គ្នានេះវាផ្ញើសារមួយមក Gmail របស់យើងណាបន្តមកទៀតយើងចុចទៅនឹងមកដល់ពេលអ្នកទាំងអស់គ្នាយើង click ហនេះមកវានឹង verify យើង active យើងចូលនៅ account របស់យើងបានហើយវាឲ្យយើង login ជាមួយចុច verify មើលនេះអ្នកទាំងអស់គ្នាវាឲ្យយើង login ហើយបន្តមកយើង check ហ្នឹងមក click ហ្នឹងមកនេះវាចូលមកនាំយើងមកចូលមកតម្រងបែបនេះហើយយើងចុចពាក្យ login ទៅនេះអ្នកទាំងអស់គ្នាវានាំយើងមកតម្រងបែបនេះនេះខ្ញុំបាន150បន្ទុកណាតែនៅពេលអ្នកទាំងអស់គ្នាចុចឈ្មោះតាម link របស់ខ្ញុំអ្នកទាំងអស់គ្នាទទួល100បន្ទុកអានេះខ្ញុំបានឆ្លើយសំណួរជាមួយវាហើយវាបាន50បន្ទុកទៀតហើយតើតើនឹងការរកលុយជាមួយវាដោយការឆ្លើយសំណួរនោះទី1យើងចូលមក like profile នេះតែបើសិនជាអ្នកទាំងអស់គ្នាចង់ដូរភាសាសិនក៏បានដែរនេះយើងដូរភាសាមកណាយើងដូរភាសាខ្មែរក៏បានអង់គ្លេសក៏បានដែរយើងដូរភាសាខ្មែរមកដើម្បីស្រួលអ្នកទាំងអស់គ្នានេះយើងចូលមកកន្លែងប្រវត្តិរូបនេះមកដើម្បីឆ្លើយសំណួរជាមួយវានេះកន្លែងឆ្លើយសំណួរមាន2នេះយើងយកពាក្យបន្ថែមប្រវត្តិរូបមកដើម្បីឆ្លើយសំណួរហើយកម្មវិធីនេះនៅពេលឆ្លើយសំណួរចប់វាទទួលបាន1000បន្ទុកណា1000បន្ទុកវាស្មើនឹង1រៀលអញ្ចឹងយើងអាចដកលើពីវាបានហើយគ្រួសារនេះអានេះវាសុំពីប្រវត្តិគ្រួសារមានថាខ្ញុំបាន100បន្ទុកហើយបន្តមកទៀតយើងចូលមកកន្លែងសុខភាពនេះមកព្រោះកន្លែងគ្រួសារឆ្លើយអស់ហើយណាបន្តមកចូលកន្លែងសុខភាពនេះប្រវត្តិសំណួររបស់វាដែលយើងត្រូវឆ្លើយតើអ្នកត្រូវបានមានរោគវិនិច្ឆ័យថាមានជំងឺស្នាមភាពដូចនឹងក្រោមអីទេនេះបើយើងឈឺដាក់ឈឺមកយើងអត់ឈឺដាក់ឈឺមកណានេះសំណួរវាឆ្លើយអញ្ចឹងមកនៅពេលដែលយើងឆ្លើយតាមវាចប់នេះវាលោតឡើងនេះ 100% អញ្ចឹងវាឲ្យបន្ទុកយើង50ឬក៏100តាមបន្ទុករបស់វាឲ្យណាបន្តមកទៀតកន្លែងមួយទៀតគឺព័ត៌មានបច្ចុប្បន្នភាពកន្លែងហ្នឹងឆ្លើយសំណួរដូចគ្នាដែរនេះកន្លែងឆ្លើយសំណួរតែខ្ញុំឆ្លើយឲ្យអស់ហើយអញ្ចឹងខ្ញុំអ្នកទាំងអស់គ្នាអាចចូលមកកន្លែងហ្នឹងមកណាកន្លែងឆ្លើយសំណួរកន្លែងដល់ឲ្យវាមកទៀតគឺកន្លែងនេះកន្លែងជួយបិទនេះអ្នកឲ្យចូលកន្លែងនេះមកកន្លែងជួយបិទនេះតមកទៀតអ្នកទាំងអស់គ្នាជួយតែវាសូមអញ្ជើញនឹងមកនេះមេថាយើងអាច copy link នេះ send ចូលនៅក្នុង Facebook ចូលក្នុង Gmail ឲ្យមិត្តភក្តិអ្នកទាំងអស់គ្នាចូលតាម link ហ្នឹងទៅអ្នកទាំងអស់គ្នាទទួលបាន20បន្ទុកពីវាហើយគេទទួលបាន100បន្ទុកដែរនេះមានយើងទទួលបាន20បន្ទុកសម្រាប់មិត្តម្នាក់បើសិនជាយើងទទួលបានមិនចោះបើសិនបើគេចោះតាម link របស់យើងបានជោគជ័យយើងទទួលបាន20បន្ទុកអានេះ email កន្លែងនេះយើង email មិត្តភក្តិអ្នកទាំងអស់គ្នាចូលទៅផ្ញើទៅក៏បានដែរមិនចាំយើង copy link ហើយកន្លែងដកលុយពីវាគឺកន្លែងបោះឡោះនេះយើងចូលមកកន្លែងកដោនឹងមកនេះយើងអត់មានប្រវត្តិនៃការដកលុយទេយើងចូលនេះបន្ថែមការបោះឡោះនេះចូលមក
តមកនេះការដកលុយពីវាមាន PayPal ការផ្ទេរប្រាក់តាមធនាគារនិងការបញ្ចូលទូរស័ព្ទលុយទូរស័ព្ទដៃអ្នកมันមានបន្ទុកគ្រប់គ្រងថាខ្ញុំអត់មានបន្ទុកគ្រប់ទេណាខ្ញុំមានតែ150ហើយតម្រូវបន្ទុកការដកវាគឺចាប់ពី1000បន្ទុកឡើងនេះអាចដកលុយពីវាបានចាប់ពី1000បន្ទុកឡើងណានៅពេលអ្នកនរគ្នាមានគ្រប់លុយដកអ្នកនរគ្នាសេចក្ដីហ្នឹងទៅយើងអាចដកបានហើយនៅពេលខ្ញុំមានការគ្រប់ខ្ញុំនឹងធ្វើវីដេអូបង្ហាញទៅនឹងការដកប្រាក់បន្ថែមហើយវីដេអូហ្នឹងមានតែប៉ុណ្្នឹងទេអ្នកនរគ្នាសូមអរគុណចំពោះការតាមដានវីដេអូតាំងពីដើមរហូតដល់ចប់សូមជួយចុច Subscribe និងសញ្ញារូបកណ្ដឹងម្នាក់មួយដើម្បីទទួលបានវីដេអូថ្មីពីខ្ញុំបានសូមអរគុណ